បាទអញ្ចឹងសូមជម្រាបសួរទៅកាន់បងប្អូនក្មួយៗសិស្សានុសិស្សទាំងអស់បាទអញ្ចឹងថ្ងៃនេះគឺលោកគ្រូធ្វើការបន្តដោះស្រាយសមីការរបស់យើងដែលជាវិញ្ញាសាមួយដាក់ឲ្យក្មួយៗសិស្សានុសិស្សធ្វើបាទនៅខែកក្កដានេះបាទអញ្ចឹងក្មួយៗទាំងអស់ដែលតាមដានមើលវីដេអូនេះបាទអញ្ចឹងក្មួយៗសូមមកមើលលំហាត់របស់យើងជាបន្តបាទ1ដោះស្រាយសមីការបាទគឺជាលំហាត់នៅក្នុងវិញ្ញាសាបាទជាលំហាត់ទី1កx ដក10ស្មើ 2x ដក5ខ x បូក3លើ2ស្មើ 2x ដក5បាទអញ្ចឹងក្មួយៗធ្វើការដោះស្រាយលំហាត់1បាទតោះក្មួយៗមកមើលលំហាត់កមុនគេបាទនេះក្មួយៗគឺលោកគ្រូយកលំហាត់ទាំងពីរមកដាក់នៅខាងក្រោមគឺលំហាត់កហើយនៅលំហាត់ខតោះក្មួយៗមកពីរបៀបនៃការដោះស្រាយសិនបាទអញ្ចឹងក្មួយៗមើលលំហាត់កមុនគេបាទអញ្ចឹងកន្លែងនេះគឺក្មួយក្មួយដោះស្រាយដើម្បីទាញរកអាញ៉ាត់ x បាទអញ្ចឹងចំពោះតួដែលមានអាញ៉ាត់ x គឺក្មួយក្មួយត្រូវបោះមកខាងមុខសញ្ញាស្មើទាំងអស់ហើយចំពោះតួដែលអត់មានអាញ៉ាត់ទេគឺក្មួយបោះទៅខាងក្រោយសញ្ញាស្មើអញ្ចឹងកន្លែងនេះគឺសញ្ញាស្មើ1បាទអញ្ចឹងក្មួយអតិភិបសរសេរមុនគេគឺក្មួយសរសេរ x មុនគេនេះមកបាទអញ្ចឹង x បាទអញ្ចឹងបន្ទាប់មកទៀតយើងបោះ 2x នេះទៅខាងមុខសញ្ញាស្មើបាទអញ្ចឹងយើងបោះទៅដោយសារតែ 2x នេះគឺយើងជាប់សញ្ញាបូកបាទអញ្ចឹងបើវាជាប់សញ្ញាបូកក្មួយបោះទៅគឺវាចេញសញ្ញាដកបាទដក2x នេះមួយក្មួយមើលតាន់នៅកន្លែងនេះបាទអញ្ចឹងស្មើយើងដាក់សញ្ញាស្មើមកចំពោះនៅខាងក្រោយសញ្ញាស្មើនេះគឺក្មួយដាក់តួដែលអត់មានអញ្ញត្តិបាទតួដែលអត់មានអញ្ញត្តិបាទអញ្ចឹងមានតែតួលេខបែបនេះតួលេខបែបនេះបាទអញ្ចឹងក្មួយដាក់តួលេខមុនគេមកអញ្ចឹងយើងក្មួយយកដក 5x នេះសរសេរមុនគេមកអញ្ចឹងកន្លែងនេះយើងដាក់ដក 5x បាទចំពោះដក10នេះគឺក្មួយបោះទៅខាងក្រោយសញ្ញាស្មើទៅបាទអញ្ចឹងបើវាជាប់សញ្ញាដកបែបនេះគឺក្មួយបោះឆ្លងទៅខាងក្រោយសញ្ញាស្មើគឺវាបដូរទៅជាសញ្ញាបូកវិញបាទអញ្ចឹងកន្លែងនេះគឺក្មួយដាក់បូក10វិញបាទអញ្ចឹងដោយសារតែដក10បោះទៅខាងក្រោយគឺបដូរសញ្ញាដកមកជាបូក10វិញបាទអញ្ចឹងកន្លែងនេះគឺក្មួយធ្វើការស៊ីសង x ដក 2x បាទនៅសល់ដក x អញ្ចឹងកន្លែងនេះគូបញ្ជាក់បន្តិចត្រង់ថាបើសិនជាយើងជពាក់គេដល់ទៅ2យើងមាន1បាទទៅសងគេយើងនៅជពាក់គេ1ទៀតបាទអញ្ចឹងកន្លែងនេះយើងបន្តទៀតមកស្មើដក5បូក10បាទអញ្ចឹងមានន័យថាយើងមានរបស់យើង10បូក10នេះគឺយើងមានរបស់យើង10យើងជំពាក់គេ5បាទអញ្ចឹងយើងយក10ទៅសងគេគឺនៅសល់5ទៀតអញ្ចឹងកន្លែងនេះគឺយើងនៅសល់5បាទនៅសល់5បាទអញ្ចឹងយើងទាញយកតែ x ទេបាទ x យើងគឺស្មើបាទកន្លែងនេះគឺ x យើងគឺស្មើក្មួយយកដក5នេះសំទោស5នេះគឺចែកនឹងដក1បាទអញ្ចឹងកន្លែងនេះគឺមានមេគុណដកណាគូសយកដកចែកនឹងដក1បែបនេះអញ្ចឹងក្មួយមើលតាន់ណាកន្លែងនេះ5ចែកនឹងដក1គឺស្មើដក5បាទអញ្ចឹងបើន័យថាចម្លើយរបស់យើងគឺ x របស់យើងគឺស្មើដក5បាទនេះក្មួយក្មួយមើលតាន់ណាកន្លែងនេះអញ្ចឹងក្មួយក្មួយដាក់ចម្លើយរបស់យើងមកដូចនេះបាទអញ្ចឹងគូសេដូចនេះកន្លែងនេះបាទអញ្ចឹង x ស្មើដក5បាទ x ស្មើដក5ក្មួយគូហុំចម្លើយបាទនេះក្មួយក្មួយនេះគឺជាចម្លើយរបស់យើងរកឃើញគឺ x យើងគឺស្មើដក5តោះឥឡូវក្មួយក្មួយមកមើលលំហាត់ខបន្តទៀតបាទនេះគឺខបាទអញ្ចឹងបើសិនជាក្មួយក្មួយឃើញលំហាត់ខរបៀបនេះគឺក្មួយក្មួយធ្វើការតម្រូវភាគបែងរួមរបស់យើងសិនមកដោយសារគ្រប់តួទាំងអស់នេះគឺ x ពី x ហើយនឹងដក5នេះគឺយើងមើលទៅឃើញថាវាមានភាគបែងមួយទាំងអស់ប៉ុន្តែដោយសារ3នេះគឺមានភាគបែងរបស់វា2អញ្ចឹងក្មួយធ្វើការតម្រូវភាគបែងរួមទាំងអស់ទៅ
បាទអញ្ចឹងកន្លែងនេះគឺយើងសរសេរបាទកន្លែងនេះបាទអញ្ចឹងក្មួយយក2នេះគុណនឹង x មកគឺយើងបាន 2x បាទអញ្ចឹងកន្លែងនេះគឺយើងសរសេរបាន 2x បាទ 2x មកហើយបន្តមកទៀត3នេះវាមានភាគបែងមកវា2ហើយបាទអញ្ចឹងក្មួយដាក់បូ3ធម្មតាស្មើបាទនេះគឺពេលដែលយើងគុណតម្រូវភាគបែងរួមអស់ហើយគឺក្មួយក្មួយលុបភាគបែងចូលតែម្ដងបាទអញ្ចឹងដោយសារតែវាខណ្ឌដោយសញ្ញាស្មើបែបនេះគឺភាគបែងនេះគឺយើងត្រូវបានទុកចូលបាទអញ្ចឹងយើងមិនបាច់យកវាមកគិតទេពីព្រោះភាគបែងវាស្មើគ្នាហើយបាទអញ្ចឹងបន្ទាប់មកទៀតបាទអញ្ចឹងក្មួយយក2នេះទៅគុណនឹង 2x ទៀតមកគឺយើងបាន4 4x បាទបន្ទាប់មកទៀតយក2នេះទៅគុណនឹងដក5មក2គុណនឹងដក5គឺបានដក10បាទអញ្ចឹងក្មួយឃើញភាគបែងយើងគឺត្រូវបានបំបត្តិហើយបាទគឺដោយសារតែស្មើគ្នាគឺយើងអត់យកភាគបែងមកទេបាទអញ្ចឹងបន្ទាប់មកទៀតគឺយើងធ្វើតាមលំនាំខាងនេះបាទអញ្ចឹង 2x យើងសរសេរមុនគេមក 2x បាទអញ្ចឹងបន្ទាប់មកទៀតគឺបូ 4x នេះគឺយើងបោះមកខាងមុខសញ្ញាស្មើគឺយើងបានដក4 4x នេះស្មើបាទអញ្ចឹងកន្លែងនេះគឺយើងបោះដូចគ្នាបាទដក10គឺក្មួយមានអតិភិបសរសេរមុនគេមកដក10ហើយបន្ទាប់មកទៀតបូ3នេះបាទបូ3កាលណាក្មួយបោះទៅខាងក្រោយសញ្ញាស្មើសញ្ញាបូនេះគឺត្រូវបានបដូរទៅជាដក3វិញបាទនេះរួចកន្លែងនេះបាទខាងមុខសញ្ញាស្មើនេះគឺ 2x ដក4ក្មួយធ្វើការស៊ីសងមក 2x ដក 4x គឺយើងនៅសល់ដក 2x បាទនេះគឺយើងជាប់សញ្ញាដកដោយសារយើងជាពាក់គេ4យក2ទៅសងគឺនៅជាពាក់គេ2ទៀតស្មើដក10ដក3បាទសញ្ញាដកទាំង2គឺក្មួយក្មួយបូកចូលគ្នាទៅគឺយើងបានដក13បាទដោយសារយើងជាពាក់គេ10ហើយយើងជាពាក់គេ3ទៀតសរុបនៃការជំពាក់គេរហូតដល់ទៅ13ហើយបាទអញ្ចឹងកន្លែងនេះគឺក្មួយទាញយកតែ x មក x យើងគឺស្មើយកដក13នេះនេះដក13នេះចែកជាមួយដក2នេះបាទចែកនឹងដក2បាទអញ្ចឹងដកចែកដកនេះគឺលទ្ធផលគឺស្មើនឹងបូអញ្ចឹងយើងស្មើនឹង13លើ2បាទនេះគឺចម្លើយរបស់យើងឃើញហើយគឺប៉ុណ្ណេះអញ្ចឹងក្មួយដាក់កន្លែងនេះបន្តិចមកដូចនេះបាទបាទដូចនេះ x ស្មើ13លើ2បាទអញ្ចឹងនេះបាទ x ស្មើ13លើ2គឺជាចម្លើយអញ្ចឹងក្មួយគូហុំចម្លើយរបស់យើងបាទនេះក្មួយក្មួយទាំងអស់គ្នានេះគឺប៉ុណ្ណឹងទេលំហាត់របស់យើងទី1នៃវិញ្ញាសាទី1នេះគឺលោកគ្រូសូមបញ្ចប់ប៉ុណ្នេះបាទអញ្ចឹងបើបងប្អូនក្មួយក្មួយមិនយល់ទេសូមបងប្អូនក្មួយក្មួយខមមិនប្រាប់លោកគ្រូនៅខាងក្រោមផងបាទអញ្ចឹងជាចុងក្រោយនេះគឺលោកគ្រូសូមអរគុណសូមជម្រាបលា